បាទក្រុមហ៊ុនពេជ្យអពលកំពុងខារបាយបានបន្តរកឃើញនៅតែរជនមានឱកាសបឈ្នះសម្ដែងទឹកប្រាក់រង្វាន់បាន100លានរៀលម្នាក់ទៀតហើយដែលរស់នៅក្នុងស្រុកត្រាំងទឹកដីខេត្តតាកែវ នៅក្នុងដំណើរចូលប្រគល់រង្វាន់ធំនៃទឹកប្រាក់100លានរៀលដល់លោកស្រីហ៊ុនអ៊ុនបានលើកឡើងថាបច្ចុប្បន្នចំពោះកម្រិតជីវភាពគ្រួសាររបស់អ្នកស្រីគឺមានភាពខ្សត់ខ្សោយព្រោះតែគ្មានមុខរបរអ្វីក្រៅពីធ្វើស្រែក្នុងមួយឆ្នាំមួយឆ្នាំប្រ მო ផលបានតែម្ដងអ្នកស្រីបន្តទៀតថាសម្រាប់ការត្រូវរង្វាន់ធំរបស់ភ័យចពើកំពុងកម្លាំងខារបៅនៃទឹកប្រាក់100លានរៀល គឺជារឿងដែលអ្នកស្មានមិនដល់នោះទេ។ខណៈដែលការពីសប្តាហ៍មុនក្រោយពេលវិលត្រឡប់ពីច្រត់សមៅអៃគូដោយសពដងអ្នកស្រីបានទៅទីនៅភេជ្ជពើកំពុងខារបាយចំនួនមួយកំប៉ុងលុះពេលដែលមកដល់ផ្ទះកោះបម្រុងនៅតែទូទៀនក៏ស្រាប់តែឃើញមានរវល់តែម្ដងភ្លឹមនោះអ្នកស្រីបានដឹងថាជារង្វាន់អ្វីនោះទីព្រោះមិនចេះអសរក៏រសាត់ទុករងចាំគោលមកពីសាលារៀនវិញទើបដឹងថាត្រូវរង្វាន់ធំមួយរលៀនរៀលហើយក៏ទរសាប់ជួបដំណឹងដាក់ក្រុមហ៊ុនតាមរយៈលិខិតទរសាប់ដែលបានស្រាប់នៅនឹងក្រវិលកំប៉ុងតែម្ដង អ្នកស្រីហ៊ុនអូនបានប JECTA ក្រាន់តែដឹងថាត្រូវរង្វាន់100លានរៀលព្រមពិតជានឹងមានអារម្មណ៍រំភើបរីករាយនិងបានស្រាយប្តីព្រមទាំងកូនជុំក្រោយអ្នកស្រីក៏បានថ្លែងដឹងគុណដល់ក្រុមហ៊ុនពេជ្ជៈពើកំឡុងខ ੜ បៅដែលបានបង្កើតកម្មវិធីប្រោររង្វាន់ទឹកប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ដែលនឹងជួយកែប្រែជីវភាពគ្រួសារដែលធ្លាប់តែក្រលំបាកឲ្យមកល្អប្រសើរនៅពេលនេះ